ចាប់ពីពេលនេះតទៅបងប្អូនមិនចាំបាច់ដកឬក៏រោមទៀតទេចំណេញពេលវេលាហើយឈឺចាប់តិចបំផុតវិធីធ្វើស្ករដករោមងាយៗសម្រាប់បងប្អូនដែលចង់ជំរុះរោមក្នុងរយៈពេលខ្លីគ្រឿងផ្សំទី1ដែលបងប្អូននឹងត្រូវការគឺស្ករកន្លះកូនចានចង្កឹះគ្រឿងផ្សំទី2គឺទឹកក្រូចឆ្មាចំនួន1ផ្លែធំប្រហែល5ស្លាបព្រាបាយគ្រឿងផ្សំទី3គឺទឹកកន្លះកែវសូមកូរច្របល់ឲ្យបានសព្វចូលគ្នាល្អឥឡូវនេះសូមយកទៅដាក់ដាំឲ្យពុះរយៈពេល5ទៅ7នាទីនៅពេលដែលវារួចរាល់ល្មមប្រះហើយគឺវាមានពណ៌ទឹកខ្មុំស្រាលបន្ទាប់មកបិទភ្លើងហើយទុកឲ្យត្រជាក់15ទៅ20នាទីរូបមន្តនេះពិតជាងាយស្រួលហើយមានសុវត្ថិភាពក្នុងការប្រើប្រាស់ព្រោះរូបមន្តធម្មជាតិគ្មានគីមីដែលធ្វើឲ្យប៉ះពាល់ឬរមាស់ស្បែកទេបងប្អូនអាចទុកល្បាយនេះនៅក្នុងសីតុណ្ហភាពធម្មតារបៀបប្រើប្រាស់លាបល្បាយនេះក្នុងទឹកដៅផ្ទុយពីគល់រោមពីក្រោមឡើងលើរួចដាក់បន្ទះក្រណាត់ឬក្រដាសស្ងួតពីលើសង្កត់វា2ទៅ3វិនាទីរួចបកចេញតាមទិសដៅបញ្ច្រាសពីគល់រោមបងប្អូនអាចប្រើល្បាយនេះគ្រប់កន្លែងដែលបងប្អូនចង់ជំរុះរោមមិនថាឃ្លារោមចិញ្ចើមឬរោមកន្លែងពិសេសនោះទេត្រូវប្រកាសថាបងប្អូនប្រើប្រេងឬចានប្រទាលកន្ទុយក្រពើដើម្បីឲ្យស្បែករបស់បងប្អូនមានសំណើមបន្ទាប់ពីបករោមរួចខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីទទួលបានគន្លឹះពីការថែរក្សាសម្រស់បន្ថែមទៀតអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលា